ខ្ញុំមកឆ្នាំ1900កែសិបបីបាទរ៉ាប់ពីខ្ញុំណាបាទដឹកនាំដោយលោកអឹមអាងកាត់ពីប្រធានពីនោះក៏គាត់ក៏បានសួរខ្ញុំថាអ្នកណាសមាជិកស្រុកទៅជាសត្វម៉ាបានហើយដែលឡាប់ពីខ្ញុំឯងពីនោះខ្ញុំក៏សមាជិកស្ទុំប្រពន្ធទៅដោយអ្នកបងការងារតែខ្ញុំមានការងារល្អហើយខ្ញុំទៅតែមានកូនប្រុសទី1ទេជាមួយគ្រួសារខ្ញុំហ្នឹង ខ្ញុំសូកគាត់ដល់ខ្ញុំចេញពីជុំពីវត្តបបែនស្អីទៅខ្ញុំទៅប្រាប់ថាខ្ញុំសូមទៅសក្ម៉ាគឺលោកប្រធានសំសីហើយគាត់អត់មកដល់មកទេគាត់តែរៀបចំគ្រូខ្ញុំទៅណាអីចឹងទៅតែរៀបចំរបៀបគេឲ្យខ្ញុំអញ្ចឹងស្បមកគាត់ទៅសេលស្បមួយខ្ញុំទៅទៅមួយខ្ញុំចាក់ផ្លាក់ទៅតែខ្ញុំចេញទៅទៅខ្ញុំលើកយកថាបានឃើញ ខ្ញុំមកសូវគុណណាស់ទីកាត់តាមទីកាត់គាត់មានតែខ្ញុំនៅលើពិភពលោកនេះតែខ្ញុំមកគឺកាត់តាមមានតែខ្ញុំទេដែលរស់នៅជាមួយគាត់ទីចំណុចដើម្បីជៀសខ្ញុំបងគាត់ហើយដោយទៅជាជាតិត្រង់ហ្នឹងគឺខ្ញុំពួកឯងហត់តែសូដល់ជាសាសន៍ណាស់ហើយបន្តទៅយ៉ាងហើយគឺខ្ញុំមកបងមកខែសិល្បៈនេះឯង Tôi sẽ biết ta mình ở đây, tôi nghĩ chuyện bàn trời.